្រតដល់គុណខ្មែរខេមបូឌាភ្លុកដូចជាឬអំបោះភ្លុកវត្ថុស័ក្តិសិទ្ធិដែលបាត់ចេញពីគុណខ្មែរប្រដាល់របស់កម្ពុជាសមាគមប្រិមិត្តវលមកកាន់នីតិព័ត៌មានកីឡាជាតិនិងអន្តរជាតិថ្មីថ្មីបើសិនជាប្រិយមិត្តពេញចិត្តនៃការផលិតជាវីដេអូសូមកុំភ្លេចចុចពាក្យជីវឬក៏ Subscribe ម្នាក់មួយផងនាសម័យបុរាណខ្មែរយើងជឿលើមន្តអាគមសិលសាស្ត្រជាពុនប្រមាណបរិខ្មែរដែលជាប់កំណែនចេញប្រយុទ្ធជាកងទ័ពតែងតែផ្សារភ្ជាប់ខ្លួនទៅនឹងវត្ថុស័ក្តិសិទ្ធិនានាដូចជាអាវយន្តកន្សែងយន្តកន្សែងយន្តជូតក្បាលភ្លុកដេជះឬកូនសង្កត់គ្រឿងប្រដាប់ធ្វើដោយមាសប្រាក់បញ្ចុះមន្តគាថាដោតនិងខ្សែសម្រាប់ចងចង្កេះជាដើមដែលគេជឿជាក់ថាវត្ថុទាំងនេះអាចការពារខ្លួនពួកគេពីគ្រោះមហន្តរាយអន្តរាយទាំងឡាយពិសេសក្នុងចម្បាំងជាមួយខ្មាំងសត្រូវតែម្ដងម្ចាស់ទំព័រវប្បធម៌បុរាណអាចារ្យបានឲ្យបណ្ដាញអ្នកសារព័ត៌មានដឹងនឹងជ្រាបថាភ្លុកដេជះជាសំណុំអំបោះពណ៌សដែលគេវិញជាទំហំប្រមាណប៉ុនម្រាមដៃប្រវែងជុំក្បាលមនុស្សប្រុសហើយរូបចុងទាំងពីរចងភ្ជាប់គ្នាហើយយកសំពុតសមករុំភ្ជាប់ពីខាងមុខនៅពាក់កណ្ដាលខ្សែសងខាងគេអាចបញ្ចុះជាព្រះពុទ្ធរូបតូចតូចជាយ័ន្តឬវត្ថុស័ក្តិសិទ្ធិដែលពួកគេគោរពបូជាមកដាក់ភ្ជាប់នឹងខ្សែនោះបានអំបោះភ្លុកនេះហើយគឺជាផ្នែកមួយនៃឯកសណ្ឋានប្រដាល់ខ្មែរនាសម័យក្រោយមកតាមរយៈឯកសារព្រះរាជពិធីទ្វារបាទទស្សមាសឯកសណ្ឋានដែលព្រះមហាក្សត្រព្រះរាជាទានសម្រាប់អ្នកប្រដាល់មានដូចជាខោទ្រនាប់សំពត់ស្លៀកក្រមាក្រវ៉ាត់ចង្កេះអំបោះស្រាក់ដៃនិងភ្លុកដេជះសម្រាប់ពាក់លើក្បាលដោយជាទូទៅគ្រឿងប្រដាប់ព្រះរាជាទ្រព្យគេប្រើប្រាស់ពណ៌ស្វាយនិងពណ៌ក្រហមឯអំបោះភ្លុកវិញក៏គេស្រោបជាមួយក្រណាត់ពណ៌ដែរដើម្បីកុំឲ្យច្រឡំគ្នាអំបោះភ្លុកក្រៅអំពីឈុតព្រះរាជាទានមិនមានស្រោបក្រណាត់ពណ៌ទេរបៀបនៃការស្រោបស្រាក់បាទសុំទោសរបៀបនៃការស្រាក់អំបោះឆៅលើគល់ម្រាមដៃទាំង5សងខាងរបស់អ្នកប្រដាល់គឺស្រាក់ឲ្យក្រាស់ហើយមានត្រកួនអំបោះឲ្យឡើងរដឹបរដប់ជាគូតខ្ចងឲ្យណែនដើម្បីវាយបាទងាយវាយគូសត្រូវឲ្យរងរបួសនៅក្នុងព្រះរាជពិធីសំខាន់សំខាន់គេតែងតែបាទរៀបចំឲ្យមានកម្មវិធីប្រដាល់ជានិច្ចព្រះមហាក្សត្រក៏សពព្រះរាជហឫទ័យនាំអស់បណ្ដានាម៉ឺនមន្ត្រីបាទអត់តតកំសានផងដែរនៅសម័យក្រោយមកប្រដាល់បុរាណបានវិវត្តខ្លួនទៅជាប្រដាល់សេរីទំនៀមទំលាប់មួយចំនួនក៏បានបង់និងមិនបានរក្សាទុកបន្តទៀតទីការប្រើប្រាស់ភ្លុកដូចជាឬអំបោះភ្លុករបស់ខ្មែរក៏បានបង់ទៅតាមកាលនិងពេលវេលានៅប្រទេសថៃសម័យបុរាណ
មានការប្រើប្រាស់អំបោះស័ក្តិសិទ្ធិស្រដៀងគ្នានេះដែរដែលគេហៅមង្គលនឹងក្រោយមកមានការវិវត្តរូបរាងជាមង្គលមានទំហំធំហើយវែងទៅក្រោយដោយដែលយើងឃើញនាសម័យបច្ចុប្បន្នខុសពីសម័យបុរាណដែលប្រើប្រាស់ទំហំតូចដូចខ្មែរយើងដែរអញ្ចឹងប្រិយមិត្តទាំងអស់គ្នាសូមជ្រាបឲ្យច្បាស់តាក់ទងទៅនឹងបញ្ហាការបាត់បង់របស់ស័ក្តិសិទ្ធិបាទភ្លុកដេជះឬអំបោះភ្លុកដែលបាត់ចេញពីគុណខ្មែររបស់កម្ពុជាទៅដល់កណ្ដាប់ដៃស៊ីបអញ្ចឹងតាក់ទងទៅនឹងព័ត៌មាននេះប្រិយមិត្តសង្ឃឹមថាបងប្អូននឹងចែករំលែកបន្តហើយបើសិនជាខ្ញុំបាទខាត់ស្តង់ដាមានការលើកទៅមានចន្លោះប្រហោងលឹះលួសត្រូវខុសដោយប្រការណាមួយនោះក៏សូមខមាទោសនឹងខន្តីអញ្ចឹងតាក់ទងទៅនឹងបញ្ហាវិវាទខ្មែរសៀមខ្មែរយួនគឺមានជាដរាបមិនចប់មិនហើយតាក់ទងទៅនឹងបញ្ហាវប្បធម៌ជាដើមនេះបញ្ហាវប្បធម៌ជាដើមថៃគេគិតថាប្រដាល់គុណខ្មែរចម្លងពីសៀមខ្មែរគិតថាសៀមចម្លងពីខ្មែរបាទសំខាន់ចាំមើលថាតើនរណាមានអំណះអំណាងពិតប្រាកដមានឯកសារបញ្ជាក់យ៉ាងជាក់លាក់តើសៀមជាម្ចាស់ឬក៏ខ្មែរជាម្ចាស់យ៉ាងពិតប្រាកដជាចុងក្រោយសូមជម្រាបលា Cambodia.